នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសរិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយោសន្និសណោវរពុទ្ធិមូលេមេរងសសេនងមហតੰវិជ័យយោសម្ពោធិមេកិច្ឆេអនន្តញាណោលោកន្តមោតាំងបនមាមិពុទ្ធាំព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអានាបានសតិកម្មដ្ឋានលើរតនបាលង្កក្រមលំពោធិព្រឹកដ៏ប្រសើរបានចែងនៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសត្វលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពយេចពុទ្ធិអតីតាចយេចពុទ្ធាអនាគតាបច្ចុប្បន្នាចយេពុទ្ធាអហង្វន្ទាមិសាបតិព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពុទ្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធក្នុងផតកាលនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួងអ៊ិតិបិសោភគវេអរហង្គព្រះដ៏មានព្រះភិយអង្គនោះទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹងសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវិជ័យបយោគសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវិជ្ជាចរណសម្បណ្ណោទ្រង់ព្រះនាមថាវិជ្ជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយវិជ្ជា3និងវិជ្ជា8និងចរណ15សុគតោទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះ ច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានបរិសធម្មសារថេទ្រង់ព្រះនាមថាបរិសធម្មសារថេព្រោះព្រះអង្គជាអ្នកទូនមាននៅបរោះដែលមានឧបនិស្ស័យគួរនឹងទូនមានបានសត្ថាទេវមនុស្សានំទ្រង់ព្រះនាមថាសត្ថាទេវមនុស្សានំព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចហើយញ៉ាំងអ្នកដទៃឲ្យត្រាស់ដឹងផងព្រះកវីទ្រង់ព្រះនាមថាព្រះកវីព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយណដ្ឋិមេសរណੰអញ្ញੰវត្ថុដទៃជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណੰវរੰមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសច្ចវច្ចេនហោតុមេជយមង្គលំសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចនេះអត្តមង្គេនវន្ទេហង្បាតបង្សង្វរតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរពងខួងដោយអវយវៈដ៏ឧត្តមគឺត្បូងពុទ្ធេយោខលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោខមតុតាំងមមង្គសូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអត្តហង្កិការីយបថោចនីនំមោខបវេសាយឧជុចមគ្គោធម្មោអយ៉ាងសន្តិការោបណៃតោនិយានិកោតាំងបណាមាមិធម្មំព្រះសទ្ធធម្មឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាគុណលងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជារងាប់បងនៅភ្លើងតោភ្លើងកិលេសជាធម៌ដ៏ឧត្តមជាគុណញ៉ាំងសត្វឲ្យចេញចាកសង្សារទុក្ខខ្ញុំព្រះករុណាសូមប្រាថ្វាយបង្គំនៅព្រះសាធម្មនោះដោយគោរពយេចធម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្ទាមិសាពតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជា ធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់ប្រដេស្ថានទុកក្នុងកាលសព្វថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះគ្រប់កាលទាំងពួងស្វកហាតោភគវតាធម្មោព្រះបរិយត្តិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់សម្ដែងហើយដោយល្អធម្មោព្រះនិព្វលោកតរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិទ្ធិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយបច្ចវេខណញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដទៃនោះនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកោជាធម៌ឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហេបាសិកោជាធម៌គួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបនយិកោជាធម៌គឺព្រះអរិយបុគ្គលគប្បីបងអោនចូលមកទុកក្នុងខ្លួនដោយអំណាចនៃភាវនាបច្ចតាំងវេទិតាពោវិញ្ញូហេជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានឧក្ខដិតញ្ញូបុគ្គលជាដើមគប្បីដឹងគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណដ្ឋិមេសរណងអញ្ញងវត្ថុដទៃជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសរណងវរੰមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសច្ចវច្ចេនហន្តមេជយមង្គលំសូមសេរីសួស្តីជយមង្គលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចនេះឧត្តមង្គេនវន្ទេហង្ធម្មញ្ចតុវិធាំវរੰខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះនិព្វលោកតរធម៌ដោយអវយវៈដ៏ឧត្តមគឺបងធម្មេយោខលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោកមតតាំងមមੰសូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសង្ឃោវិសុទ្ធោវរតកណៃយោសន្តិន្ទ្រិយោសាពមលបហៃណោគុណេហេនេកេហេសមិទ្ធិបតោអនាសវោតាំងបនមាមិសង្ឃាំព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសជាតកណៃយបុគ្គលដ៏ប្រសើរមានឥន្ទ្រីរងាប់ហើយមានមន្ទិលគឺរាគាតិកិលេសទាំងពួងបន្សាតបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវធម៌មិនមានគឺថា ជាប្រខៃណាស្របខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយេចសង្ឃិអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃាអហង្វន្ទាមិសាពតិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមកក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់កាលទាំងពួងសុបដិបណ្ណោភគវៈតោសាវកសង្ឃហោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិហើយដោយប្រពៃគឺប្រតិបត្តិតាមកន្លងព្រះនពលោកន្តរធម៌ឧជុបដិបណ្ណោភគវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមជ្ឈិមបដិបទាញាយបដិបណ្ណោភគវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាស្ថានសេមផុតចាកទុក្ខទាំងពួងសាមីជាបដិបណ្ណោភគវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដល់សង្ឃគួរដល់សាមីជាកម្មគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាយតិទាំងចតារិបរិសយុគានិព្រះសង្ឃឯណាបារជាគូនៃបរតទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គនិងសោតាបតិផលជាគូមួយសកតិគាមិមគ្គនិងសកតិគាមិផលជាគូមួយអនាគាមិមគ្គនិងអនាគាមិផលជាគូមួយអរហត្តមគ្គនិងអរហត្តផលជាគូមួយអត្តបរិសបុគ្គលាបារពរៀងជាបរោះបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គមួយសោតាបតិផលមួយសកតិគាមិមគ្គមួយសកតិគាមិផលមួយអនាគាមិមគ្គមួយអនាគាមិផលមួយអរហត្តមគ្គមួយអរហត្តផលមួយអេសភគវៈតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះដ៏មានព្រះភិក្ខអាហុណយយោលោកគួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបងអោនចូលមកបូជាបាហុណយយោលោកគួរទទួលនៅអាគន្តុកទានគឺទានដែលបុគ្គលតាតែងដើម្បីញាតិនិងមិត្តដែលមកកំពីទើផ្សេងផ្សេងហើយបងអោនចូលមកបូជាតកេណៃយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ជលិករណីយោលោកគួរដល់អញ្ជលិកម្មដែលសត្វលោកគប្បីធ្វើអនុត្តរੰបញ្ញខេតាំងលោកាសៈលោ កជាបញ្ញខេតគឺជាទីដោះឡើងនៃពូជគឺបុណ្យនៃសត្វលោករកខេតដតីក្រៃលែងយាងគ្មានណដ្ឋិមេសរណងអញ្ញងវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយសង្ឃោមេសរណងវរងមានតែព្រះសង្ឃជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាហេតេនសញ្ចវញ្ចេនហោតុមេជយមង្គលំសូមសិរីសួស្តីជយមង្គលយោមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាសច្ចនេឧត្តមង្គេនវន្ទេហង្សង្ឃញ្ចតុវិធុត្តមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺសមតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏ឧត្តមគឺត្បូងសង្ឃេយោខាលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោខមៈតតាំងមៈមៀងសូមព្រះសង្ឃជាម្ចាស់អត់នៅតោនោដល់ខ្ញុំព្រះករុណាយោកបកោដីហេបេអបមយ៉ាងកាលង្ករន្តោអតិតុកានិខេទាំងកតោលោកហេតាយនេថោនមោមហាករណិកាសតាសាព្រះពុទ្ធជាទីពឹងជាពុំនឹងសពសត្តាព្រះអង្គប្រាថ្នាធ្វើកសាងអស់កាលយូររាប់ដោយកតកម្មបាចង្គនាហុកិនគូបានត្រាជាសពញ្ញូច្បាស់ជាគ្រូលភពឋានធ្វើកម្មជាកំរសនិកត្រពុំបានតោយាលំបាកប្រានប្រប្រយោជន៍ដល់សំសានខ្ញុំសូមអង្សរសាចិត្តប្រាថ្នាបង្គំថ្វានព្រះពុទ្ធករណាសត្វនុជាទីពឹងសពកាលអសម្ពុទ្ធាំពុទ្ធនិសេវិតាំងយ៉ាងភវៈភវង្កេចតជីវលោកោនមោអវិជ្ជាតិកិលេសជាលំវត្ធាំសេណោធម្មវរាសតាសាសត្វតែងក៏ស្លាប់បងព្រោះចំណងកម្មជាកុលឲ្យវិលវល់អន្តលក្នុងភពតូចនិងភពធំហើយតែមិនដឹងធម៌ជាម្ចាស់ល្អស្អាតសខំគឺព្រះពុទ្ធសេពសំចិត្តខ្ញុំសូមនមស្ការនៅធម៌ប្របីពិតវិសេសនៅឯងណាកាត់បងអវិជ្ជាគឺបណ្ដាញកិលេសហើយគុណេហយោសីលសមាធិបញ្ញាវិមុតតិញ្ញាណបពុតៃហយោតោខេតញ្ចនេនងកុសលាតិកានងតមរិយសង្ឃំសរសានមេមេព្រះសង្ឃអង្គសាវៈមានសង្វរាសទ្ធាត្រង់គបដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិមុតតិញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាចិនត្រូវការជាកុសលខ្ញុំសូមអង្សរស័យដល់ព្រះរិយបង្គលជាបុណ្យព្រះទសពលជាមង្គលដល់សពសត្វអិចេវមច្ចន្តនមសនយ៉ាងនមសមានារតនតយ៉ាងយ៉ាងបញ្ញ្ញាភិសន្ទាំងវិបលੰហលដ្ឋੰតាសានុភាវេនហតន្តរាយោខ្ញុំសូមនមស្ការលក្ខថាអន្តរស័យបង្គំគុណទាំងបីគុលលំត្រៃលោកាសូមបុណ្យកកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដូចជល សាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកម្លាំងអានុភាពបញ្ញាលាភជាប្រធានកងបញ្ញរស័យមានសម្បាំងសានក៏មានមួងដោយគុណនមស្ការត្រៃរតនាប្រសាពងសូមអានិសង្ឃនោះដាក់ដល់ថានិព្វានងវន្ទាមិពុទ្ធាំភវបារតនੰតលោកកេតងតបវេកនិយថាងយោលោកសេដ្ឋោសកលੰកិលេសង្ចេត្វានពោធិសច្ចនੰអនន្តੰព្រះសម្មាសម្ពុទ្ធឯណាព្រះអង្គប្រសើរក្នុងលោកទ្រង់កាត់បងនៅកិលេសទាំងអស់បានហើយញ៉ាំងជួនជាអនន្តឲ្យត្រាដឹងហើយខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះព្រះអង្គឆ្លងផុតអំពីច្រាំងនៃភពហើយព្រះអង្គជាទងជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសពសត្វក្នុងត្រៃភពយ៉ាងណាមទាយនតិយាពលនេចតិរេយ៉ាងសាចពន្ធគិរិកេសមនេចលកេយ៉ាងតតយោនកពរេមុនិណោចបាទាំងតាំងបាតលញ្ចនមហង្សរសានមេមេស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដេស្ថានតុងលើភ្នោខ្សាច់ទៀបឆ្នេរនៃស្ទឹងឈ្មោះនមទាស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដេស្ថានតុកលើភ្នំសាច់ពន្ធនិងលើភ្នំសមណកោតស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដេស្ថានតុកក្នុងយោនកបុរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះសាជាមុនីសវណ្ណមេលិកេសវណ្ណបាបតេសមណកោដេយោនកបុរេនមទាយនតិយាបញ្ចបាទវរੰតានੰអហង្វន្ទាមិទុរតោខ្ញុំសូមនមស្ការអំពីចម្ងាយនៅឋានដែលមានព្រះបាទដ៏ប្រសើរ5កន្លែងគឺឋានលើភ្នំសវណ្ណមាលឹកមួយលើភ្នំសវណ្ណបរពតមួយលើភ្នំសមណកោតមួយក្នុងយោនកបុរីមួយក្បែរស្ទឹងណាំទាមួយហោតុសាពាំងសុមង្គលៀងសមង្គលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំរខន្តសាពទេវតាទេវតាទាំងពួងទាំងឡាយចូលរក្សានៅខ្ញុំសាពពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសាពធម្មានុភាវេនៈដោយអនុភាពនៃព្រះធម៌ទាំងពួងសាពសង្ឃានុភាវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសោថេហោតនិរន្តរੰសូមសេរីសួស្តីចូលមានដល់ខ្ញុំឲ្យបានគ្រប់ពេលកំបីមានចន្លោះឡើយបតិទានគាថាយ៉ាងកេញចេកុសលកម្មង្កតពាំងកិរិយ៉ាងមមកាយេនវិចាមនសាតតសេសុកតាំងកតាំងយេសត្តាសញ្ញិណោអដ្ឋយេចសត្តាអសញ្ញិណោកតាំងបញ្ញផលាំងមៃហង្សពេភាគីភវន្តតេយេតាំងកតាំងសវិតិតាំងតនੰបញ្ញផលាំងមយាយេយតតនជានន្តតេវិកន្ត្វានិវេតយងសពេលោកម្មយេសត្តាជី វន្តាហារហេតុកាមនុញ្ញੰខោចនੰសពេលផន្តមមចេតសាតេកម្មកុសលឯណាដែលជាការអត់សៅមងយើងខ្ញុំបានកសាងដោយទ្វាកាយវាចាចិត្តកុសលទាំងអស់នោះអាចជួយដងជួយបង្ខិននាំសត្វដល់ចប់ចិត្តស្ថិតនៅនិឋានឧត្តមសាសនាមានសញ្ញាមនុស្សទេវតាឬអិនព្រំដែលមានសក្តិតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងយ៉ាងទៀនសត្វឯណាថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្តឹងឲ្យដំណឹងយ៉ាងនេះថានរជននៅឯណោះស្រីឬប្រុសបានជ្រះថ្លាកសាងបុណ្យកិរិយាវត្តទៅជាផ្លូវឆាតឆាយហើយគេឧទ្ទិសផលឲ្យបានដល់អ្នកទាំងឡាយយោមានចិត្តស្រស់ស្រាយបន្ទន់កាយទទួលយកសត្វលោកទាំងអស់នោះដែលបានរស់តរៀងមកដោយបានបរិភោគនៅអាហារទៅរស់បានសត្វទាំងអស់នោះណាបានសុខាសពគ្រប់ប្រានអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសង្ឃមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណាថេសន្តិបរੰសុខੰពុំមានសេចក្តីសង្ឃដទៃក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាសាធុនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ៊ិតិបិសោភគវៈអរហង្គសម្មាសម្ពុទ្ធោវញ្ជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោបរិសត្យមសាហាទេវមនោសានំពុទ្ធោភគវៈតិតិកណសង្យន្តតាំងពុទ្ធាំសិរសាអ្នកមេមេតាញ់ចពុទ្ធាំអ៊ិមេហេសាការេចយាមិស្វាកហាតោភគវតាធម្មោសន្តិនតិកោអាកាលិកោអោបនយិកោបាចាតាំងវេទិតាពវញ្ញោហៃតតាំងស្វាខាតាតិកណសង្យតាំងសិរសាអ្នកមេមេតាញ់ចធម្មងអ៊ិមេហេសាការេហេអភិបុញ្ញមិសុបដិបណ្ណោភគវៈតោសាវកសង្ឃោអុជុបដិបណ្ណោភគវៈតោសាវកសង្ឃោញាយបដិបណ្ណោភគវៈតោសាវកសង្ឃោសាម័យចបដិបណ្ណោភគវៈតោសាវកសង្ឃោយតិទាំងចាតារិបរិ គានិអាថបរិសបកលាសាវកសង្ឃោអាហុណៃយោបាហុណៃយោតាកេណៃយោអញ្ចលិករណីយោបញ្ញខេតាំងលោកាសាតេតាំងសុបដិបណ្ណាតិគុណសង្យន្តតាំងសង្ឃាំមេតាញ់ចសង្ឃាំអ៊ិមេហេសាការេហេអភិពោចយាមិអិចេវមច្ឆន្តនមាសន័យយ៉ាងរតនាតយ៉ាងបញ្ញាភិសន្ទាំងវិបលាំងអាឡាតាំងតាសាមនហតន្តរាយខ្ញុំសូមនមស្ការលើកហត្ថាអន្សេរស័យបងគុំគុណទាំង3សូមបុណ្យកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដូចជលសាទុំទូលាយសូមឲ្យកំចានបងឡាយឲ្យជាចេញចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកម្លាំងអានុភាពបញ្ញាលាភជាប្រធានកងបញ្ញរាសីមានមួដោយគុណមាសការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនងឋានពានងឧកាសមយ៉ាងភន្ទេវិសង្ឃវិសង្រាខណាថាយៈតេសារណេនសហបញ្ចសីលាយាចាមៈទុតិយំបេមយ៉ាងភន្ទេវិសង្ឃវិសង្រាខណាថាយៈតេសារណេនសហបញ្ចសីលាយាចាមៈតតិយំបេមយ៉ាងភន្ទេវិសង្ឃវិសង្រាខណាថាយៈតេសារណេនសហបញ្ចសីលាយាចាមៈ នមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ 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 ពុទ្ធហੰសារណង្គាចហាមិ ពុទ្ធាំសារណង្គាឆាមិ តហម្មំសារណង្គាចហាមិ ធម្មំសារណង្គាឆាមិ សង្ឃហੰសារណង្គាចហាមិ សង្ឃំសារណង្គាឆាមិ ទុតិយំបិពុទ្ធហੰសារណង្គាចហាមិ ទុតិយំបិពុទ្ធាំសារណង្គាឆាមិ ទុតិយំបិធម្មំសារណង្គាចហាមិ ទុតិយំបិធម្មំសារណង្គាឆាមិ ទុតិយំបិសង្ឃហੰសារណង្គាចហាមិ ទុតិយំបិសង្ឃំសារណង្គាឆាមិ តតិយំបិពុទ្ធហੰសារណង្គាចហាមិ តតិយ ម្ពិពុទ្ធាំសរណង្គាច្ឆាមិ តតិយម្ពិធម្មំសរណង្គាច្ឆាមិ តតិយម្ពិធម្មំសរណង្គាច្ឆាមិ តតិយម្ពិសង្ឃំសរណង្គាច្ឆាមិ តតិយម្ពិសង្ឃំសរណង្គាច្ឆាមិ តិសរណគហណੰបរិបុណ្ណੰ មគ្គន្ទេ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ អតិនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិ អតិនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិ កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិ កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិ សុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ សុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ ឥមានិបញ្ចសិក្ខាបទានិសាទុកੰកតវាអបមាទេននិច្ចកាលੰសមារកហេតពាំង មគ្គន្ទេ សីលេនសុគតੰយន្តិសីលេនបហោកសម្បទាសីលេននពុតੰយន្តិតស្មាសីលੰវិសោទយេ ធុសាធុសាធុ ឧត្តមង្កេន វន្ទេហង្បាតបាំងសង្វរតមង្ពន្ថេយោហរិតោតោសោពុទ្ធោខមតុតាំងមង្អត្តមង្កេនវន្ទេហង្ធម្មញ្ចតុវិធាំងវរាំង ធម្មេ យោខលិតោតោសោធម្មោ ខមតុតាំង មង្អត្តមង្កេនវន្ទេហង្សង្ឃញ្ ចតុវិធោ តមង្សង្ឃេយោខលិតោតោសោសង្ឃោ ខមតុតាំង មង្ទេវគន្ទ្វានិវេតយងសាបេលោ